បាទសូមគោរពមេ វាគឺមេ អូជូនសម្បត្តិមេការប្អូនស្រីខ្ញុំមួយមេប្អូនស្រីខ្ញុំបង្កើតមេបាទបើសិនណាមិនមែនប្អូនស្រីខ្ញុំខ្ញុំអត់ហៅមេហ្មងប៉ុន្តែនេះប្អូនស្រីខ្ញុំបង្កើតមេបាទ អូបើមិនហៅខ្ញុំក៏មិនអីដែរគ្រាន់ថាបើកូនចៅធ្វើការមួយគ្នាហើយហៅហើយមានតែទោះមិនបានទៅក៏បានចងដៃដែរ បាទមេបាទសូមរលូនមេ 100ណាអូនស្រីជូនពរបងស្រីទីពេលពេលនឹងឲ្យមានស្ពាន់កូនក្រុមគ្រួសារអត់គ្រឿន បាទមេ ហ៎អូនទៅទៅមុនហ្នឹងតា អាអត់ដឹងដែរមេនេះមេអញ្ជើញការប្អូនថ្លៃមួយមេ ការកូនថ្លៃ បាទបាទមេបាទអូ 150គ្រឿនឯង ទៅអូននេះលុយអូនឯងទៅបាត់អរគុណហើយមេ អឺ មេជំរាបសួរមេ មេ ងោទៅទៀត នេះប្អូនខ្ញុំគង់ដឹងខ្ញុំ ណាំដុសធ្មេញយិនសិនម៉ាក់អ៊ីអ៊ី មានប្រសិទ្ធភាពបំផុតសម្រាប់សុខភាពមាត់ធ្មេញ ជួយកម្ចាត់ក្លិនមាត់មិនល្អ ជួយជំរះកំណកកំបោរទៅតាមជើងធ្មេញជួយបំបត្តិបញ្ហាស្រាវតាមអញ្ចាញធ្មេញនិងការរលាក ធ្វើឲ្យធ្មេញសស្អាតរឹងមាំព្រមទាំងមានអារម្មណ៍ស្រឡះក្នុងមាត់ក្រោយពេលប្រើប្រាស់ តម្លៃត្រឹមតែ2ម៉ឺនរៀលប៉ុណ្ណោះក្នុងមួយទី អាចប្រើបានដល់ទៅ3ខែ ផលិតផលចេញពីរោងចក្រប្រទេសកូរ៉េ100% បាទសូមគោរពមេ វាគឺមេ អូអឺពីណាគេហ្នឹង បាទប្អូនស្រីខ្ញុំមេប្អូនស្រី អូ បាទ មានចាយថាចា ខ្ញុំជូនសម្បត្តិមេការប្អូនស្រីខ្ញុំមួយ ចា បាទការការប្អូនស្រីខ្ញុំ អាយុម៉ាន40ម៉ានហើយ តែ20ឆ្នាំហ្នឹងមេ ហើយទៅមេ មើលស្មា40 មេប្អូនស្រីខ្ញុំបង្កើតមេ អូ បាទបើសិនណាមិនមែនប្អូនស្រីខ្ញុំខ្ញុំអត់ហៅមេហ្មងប៉ុន្តែនេះប្អូនស្រីខ្ញុំបង្កើតមេបាទ អូបើមិនហៅខ្ញុំក៏មិនអីដែរគ្រាន់ថាបើកូនចៅធ្វើការមួយគ្នាហើយហៅហើយមានតែទោះមិនបានទៅក៏បានចងដៃដែរ បាទមេបាទ ហើយដូចថាគេឲ្យឃើញខ្ញុំរងឲ្យរវល់មានពេលណាទៅ បាទមេបាទ អញ្ចឹងមានតែចងដៃហើយ ចងដៃមេ អឺចងដៃអត់បានអត់បានទៅណាបងស្រី ចាមេចា គឺលោកបយមេកកបនឹងអាជីវកម្មចំនួនដ៏ធំមួយនេះបាទសូមរលូនមេ 100ណាបងស្រីជូនពរបងស្រីទីពេលពេលនឹងឲ្យមានស្ពាន់កូនក្រុមគ្រួសារហើយបងស្រីអ្នកខេត្តណា ខែកដាមេ ហើយបានប្តីនៅខេត្តណា ខាងស្វាយរៀង អូសុកគ្រឿនសុកពោយសុកពាក់មីមានអី បាទមេបាទចង់មិនថាទឹកចិត្តមេល្អណាស់សូម្បីមេអត់បានជើញទៅក៏មេបានចងដៃដែរចង់ខ្ញុំអរគុណមេធំធំបាទជូនពរមេជោគជ័យតទៅមុខទៀតបាទ ស្រឡាញ់គ្នារហូតណាអូស៊ីមានបានអូនអរគុណច្រើនទៅចោះទៅចោះ បាទបាទជំរាបលាមេបាទបាទ ជាទូទៅឲ្យតែរដូវដល់រដូវនេះការបនការបនធម្មតាយើងរាប់ញាតអត់គ្រឿន បាទមេ ហ៎អូនទៅទៅមុនហ្នឹងតា អាអត់ដឹងដែរមេនេះមេអញ្ជើញការប្អូនថ្លៃមួយមេ ការកូនថ្លៃ បាទបាទមេបាទជាខ្សែមេដឹងថាមេរវល់ដែរប៉ុន្តែអត់ហ៊ានចោលមេឲ្យលោកថាំងមានបងប្អូនការឲ្យមិនហៅមេខ្លាចមេខ្ញុំចេះខ្លាចចិត្តមេ មានពេលណាទៅ ដឹងមេដឹងថាមេរវល់ហើយចាញ់គេមេរវល់ខ្លាំងណាស់ ទឹកមកមិញ អឺបងប្អូនខ្លាចខ្ញុំតាមេ អូយកបងប្អូនគ្រឿនឯង បាទបងប្អូនខ្លាចខ្ញុំហើយនឹកឃើញថាគ្នាចង់អញ្ជើញមេហើយគ្នាអត់ហ៊ានទេដល់ពេលអញ្ចឹងបានទៅឃើញហើយមកតាមខ្ញុំទៅដើម្បីទៅថាខ្ញុំធ្វើការវិញមេអញ្ចឹងទៅ មិញអា Tiger មកប្រាប់ថាបងអូន បងប្អូននេះបងប្អូនខ្លាចខ្ញុំតាមេ អូចប់ខ្សែគ្នា បាទហើយអត់ហ៊ានចោលមេខ្លាចមេតាំងមានបងប្អូនកាយមិនហៅមេអញ្ចឹងក៏ជឿនបុតមេទៅនឹងមេមេបងណាអូនហ្នឹងហើយហ្នឹងហើយ អត់អីទេអត់អីទេថ្ងៃ អូមេមិនទេមេបើមេមិនបានទៅចូលរួមមេមិនទេគាត់ថាឲ្យមេដឹងលឿនប៉ុណ្ណឹងបានហើយ ណូ ខ្ញុំដឹងមេរវល់ដែរហ្នឹងដល់ពេលអញ្ចឹងដូចហៅការមេដើម្បីយកចំណងដៃបាត់ហើយ ចាំមានណាទៅគិតចាំ អូ 150គ្រឿនឯង ទៅអូននេះលុយអូនឯងទៅបាត់អរគុណហើយមេខ្ញុំជឿថាមេសន្តានចិត្តមេអត់ចោលកូនចៅមែនអត់បានទៅក៏ ខ្ញុំមិញខ្ញុំចង់ឆ្ងល់តាខ្ញុំ បងអូនខ្លាចខ្ញុំមេ អឺខ្ញុំស្មាន ចឹង ដល់ បើសិនជាមេរវល់ហើយមានតែតាមចាក់ស្ដែងអូនណាគាត់បានចូលរួមប៉ុន្តែគាត់គួយដល់ឯង150 ពីរដង អរគុណមេជំរាបលាមេអរគុណណាស់ វាមេ មេ អត់បានជូនពោជូនពោដំបងម្ដងហើយហ្នឹង3នាទី2រោងអឺ មេជំរាបសួរមេ មេ ងោទៅទៀត នេះប្អូនខ្ញុំគង់ដឹងខ្ញុំ អឺប្រពន្ធពោយឯងណា បាទចិត្តឬកាយមេនឹងមកអញ្ជើញ អូហូអញ្ចឹងមកបងស្រា Tiger បាទបងថៃ អឺហើយគ្រឿនបងថៃមកណៃ ហ្នឹងហើយបងថ្លៃ ហើយត្រូវជាបងបោះពោយ ហ្នឹងហើយ ហើយពោយនេះប្រពន្ធ ហ្នឹងហើយ ជប់មកហើបជាប់សាច់ជាប់ឈាមគ្នា បាទ អឺ បងបងគេមានគូអញ្ចឹងខ្ញុំខែខែក្តឹកឯងរកតនគេតនឯងគេ អូមកផ្លែត3ដងមកមកមកទៅអី បាទមកអញ្ជើញ មក ចា ជួយការមេ អញ្ជើញការមេ អូ សម័យខ្លួនទៅមកក្រោយគេមិញមិញសិតតែញាតមិត្តហឹមហើយអីគេសំសបត់ អូអានេះស្រោមនេះដោយសារតែមេរវល់អញ្ចឹងខ្លាចតែមេបានទៅអញ្ចឹងខ្ញុំមកឲ្យស្បុតការខ្ញុំឲ្យជាស្រោមស្បុតលុយមកឲ្យមេ អេអានេះដឹងទៀតហ่าអូដឹងមកអត់អត់ទេ ហ្នឹងហើយហ្នឹងហើយ អត់អត់ទេមេហ៎មេដឹងចងហ្មង ដឹងមេរវល់អញ្ចឹងដឹងមេបានទៅទេអញ្ចឹងយកស្រោមលុយស្បុតលុយមកមក ហេ100ទៀត អរគុណមេ ណាជូនបាទពេលពេលណា ចាមេចា សុខសប្បាយបងស្រីខ្ញុំជូនពោពីរដងហើយហ្នឹងមិនញ៉ោឲ្យបងយាយមកសុ បាទមេអរគុណច្រើនអញ្ចឹងមេ អឺអឺ5នាទី350 5នាទី350ខ្សែវាទាំងអស់ មេគាត់ចិត្តល្អចឹងដែរថាយើងយើងមិនមែនថាចង់បានលុយគាត់ប៉ុន្តែយើងមិនអាចចង់គាត់បានទេចាអញ្ជើញគាត់ទៅដល់គាត់ចង់ដៃគាត់អីតាមហ្នឹងគាត់រវល់មិនបានទៅទេ បាទ អមិញគាត់ចង់គាត់អីម៉ា150អញអញហៅមក150បងដក50មកចឹងបង បង ហេអញធ្វើអីចឹង មកមក50 បង50មកអញយក100មកប្តីខ្លួនឯងហ្នឹងអញយកតែ50តា យកទៅ50 ច្រើនណាស់ អើបើបើសិនបងមិនស្គាល់គាត់អញមិនស្គាល់តាមរយៈបង ឥឡូវឲ្យ50ប៉ុន្តែចែកពីរនាក់ ហេអញអត់ដឹងអញតែពេលអញហៅអញហៅក្នុងនាមអញការការបងថ្លៃអញ សំខាន់ខ្ញុំពេលនេះពូនជីប កូនបងអញហៅហៅមេផ្សេងដែរដល់ផ្សេងហៅអានេះអញហៅគឺអញឈ្មោះអញណាហៅឈ្មោះអញហៅមេការបងថ្លៃអញការមួយឯងហ្នឹងតែសំខាន់អញហៅឈ្មោះអញហៅយល់ទេមេគាត់ឯងបងឯងបងបងបងស្អីតាមរយៈអញយល់អត់មកអញ50មកត្រូវអញមិនចិត្តច្រើនទៅមកយកតែ100មកឲ្យបងឯងហ្នឹង ចុះអត់មានគូដៃបងវិញទេ អញគាត់ឯងថ្ងៃអញគាត់ឯងផ្សេងទៀត ឲ្យតែ50 ហេ អូណែណែដល់គ្នាដល់គ្នាថ្ងៃនេះនេះខ្ញុំមានកិច្ចការងារបនជូនសម្បត្តិបនម្នាក់មួយណាប៉យ បន អឺណែ បន អូយណែថៃកើ បច្ច័យ4 បច្ច័យ4បច្ច័យអីហ្នឹងហើយមើលមើលមើលមានមានលុយលុយលុយណាណា នេះនេះបាត់ដកអត់ដក ណណណ មើលយើងយើងបានទៅ អូ ដល់បងមែន ខ្ញុំដឹងថាបានទៅដោយសារខ្ញុំប្រើធ្វើការបាទអញ្ចឹងនេះគ្រឿនគ្រឿនឯងចូល100ណោះ100 150ណាគ្រឿនឯងហ្នឹងហើយនេះ100 100 300 350អូខេអរគុណណាគ្រឿនដាក់ដាក់ដាក់នេះសបុតរួមមួយហ្មងមក អូដាក់រួមម្ដងចឹងដាក់រួមម្ដង អរគុណហើយជូនកសលផលបុណ្យទាំងអស់គ្នាផងណាសុខសប្បាយរស់ចម្រុងចម្រើនណាទាំងអស់គ្នាអរគុណអរគុណបងស្រីណាអរគុណ មេ លុយលេមេឲ្យពតិចម៉េះចូលបនមកកណ្ដោ ហើយយើង ដៃយើងឥឡូវបែកចែកឥឡូវ ហើយលេងមេចូលបនតែមួយម៉ាត់ អញប្រាប់លុយកាក់អីចែកនេះលឿនលឿនទៅផុតផុតអស់ទៅដល់ពេលមេគាត់ឃើញចឹងគាត់ដឹងថាមានបនតែគាត់ មានតែចែកឥឡូវ អូយហ្នឹងបើសិនណា សល់ អាមិញគាត់ឲ្យអញអញឲ្យគាត់អញគាត់ឲ្យ150អញតបានលុយអញលុយអត់បានបាត់ប៉ះអញតែម៉ានគាត់គាត់ឲ្យម៉ាន គូដៃ100ឥឡូវមេទៅឲ្យ ម៉ាន 100 អានោះគាត់យកវិញអស់ហើយការមកការគាត់ចង់ដៃ free ថ្នាំដុសធ្មេញដែលគ្រាន់តែប្រើទៅដែលមានអារម្មណ៍ថាហិលហិលមានពពុះនៅក្នុងមាត់បងប្អូនអត់ពិបាករកទេនៅលើទីផ្សារតែថ្នាំដុសធ្មេញប្រភេទជាបាល់ដោយថ្នាំដុសធ្មេញយិនសិនម៉ាអ៊ីអ៊ីគឺពិបាករកប្រើណាស់ពួកយើងបានចូលទៅដល់រោងចក្រតលនៅប្រទេសកូរ៉េកំងសារធាតុផ្សំល្អៗតម្រូវសុខភាពមាត់ធ្មេញរបស់បងប្អូនខ្មែរយើងដែលពូកែស័ក្តិសិទ្ធិក្នុងការជួយបំបត្តិអាការៈស្រាវស្រាញតាមអញ្ចាញធ្មេញកុំចាត់កំណកកំបោរនៅតាមធ្មេញកុំចាត់បញ្ហាក្លិនមាត់មិនល្អនិងជួយឲ្យធ្មេញរឹងមាំយ៉ាងមានប្រសិទ្ធភាពជាថ្នាំដុសធ្មេញដែលទទួលស្គាល់ច្បាស់លាស់ពីក្រសួងខ្មែរនិងកូរ៉េទទួលស្គាល់គុណភាពដោយ ISO 9001និង ISO 14001ព្រមទាំងមានការធានារ៉ាប់រងពីក្រុមហ៊ុន Samsung ក្នុងមួយទីបតម្លៃត្រឹមតែ20000រៀលតែប៉ុណ្ណោះអាចប្រើបានចន្លោះពី2ទៅ3ខែបងប្អូនអាចរកជឿបានតាមឱសថដ្ឋានតាមតូបតាមផ្សារទូទាំងប្រទេសកម្ពុជាឬក៏អាចទំនាក់ទំនងទិញតាមរយៈ page នៅខាងក្រោមវីដេអូនេះឬតាមរយៈ Telegram